សួស្តីបងប្អូនទាំងអស់គ្នាដោយសារមានឆាតមកអើយក៏ចង់ឲ្យខ្ញុំបង្ហោះវីដេអូតថ្ងៃដែលបងប្អូនគាត់មករបស់របាំផ្ទះខ្ញុំហ្នឹងហើយថ្ងៃហ្នឹងគឺខ្ញុំអត់នៅវីដេអូដែលខ្ញុំបានទាំងអស់នេះគឺអ្នកជិតខាងខ្ញុំក៏ថតនិងអ្នកដែលគាត់នៅទន់ហេតុការក៏ថតទុកឲ្យខ្ញុំអញ្ចឹងហើយកន្លែងនេះគឺពួកគាត់កំពុងតែយំឲ្យបងស្រីខ្ញុំដោយសារតែគាត់ចង់ឲ្យបងស្រីខ្ញុំចេញនិយាយហាស្ដីតែប៉ុន្តែបងស្រីខ្ញុំទោះបីតែថាបងស្រីទាំងអស់ហ្នឹងគាត់យំសោយសោកចង់ឲ្យនិយាយស្ដីគឺគាត់អត់និយាយក៏បានត្រឹមញញឹមទេហើយបងស្រីខ្ញុំគឺគាត់កំណត់ថាគាត់វោខន្តីរយៈពេល3វស្សាអញ្ចឹងឥឡូវបាន2យេអញ្ចឹងធ្វើមិនក៏គាត់មិននិយាយស្ដីដែរទោះបីថាមានហេតុការណ៍បែបណាបើគាត់មិននិយាយគឺគាត់មិននិយាយឯងគឺគាត់ប៉ិនអត់ធ្មត់មែនតើហើយបានគាត់ត្រឹមតែញញឹមឬក៏អាចមានការចាំបាច់ខ្លាំងគាត់ទៅសេះអសអញ្ចឹងហើយដូចជាពេលនេះក្មេងៗទាំងអស់គឺគាត់យំខ្លាំងមែនតើព្រោះគាត់រៀបលាត្រឡប់ទៅវិញពេលដែលរៀបចេញត្រឡប់ទៅផ្ទះវិញគាត់យំចង់សុំមកអោបអញ្ចឹងហើយចង់ឲ្យបងខ្ញុំហាស្ដីជាមួយពួកគាត់បានមួយម៉ាត់ប៉ុន្តែធ្វើយ៉ាងណាក៏គាត់អត់ហាស្ដីបានដែរពួកដឹងមិនគាត់ទេគាត់កំណត់អត់និយាយឬអត់និយាយអញ្ចឹងហ្មងហើយបើសិនជាមានការខុសឆ្គងសូមអភ័យទោស